សួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងមកបន្តសាច់រឿងរបស់យើងទៀតដែលតពីភាគមុនបន្តពីឈានមកគាត់បានពិភាក្សាជាមួយនឹងលោកចៅអធិការលូហើយបន្តមកសាច់រឿងរបស់យើងក៏បានកាន់មកខាងនៅពេលនេះវិញដែលនាយកធំនៃសាកលវិទ្យាល័យហ្វឹងហ័រក៏បាននិយាយទៅកាន់លោកគ្រូដទៃផ្សេងទៀតដែលបានមករៀនថានៅពេលនេះសាកលវិទ្យាល័យរបស់ពួកយើងពិតជាបានត្រូវកាត់ធនធានរយៈពេល3ឆ្នាំចំពោះសិស្សលីតាយូគេក៏ត្រូវបានបណ្ដេញចេញផងដែរហើយជាមួយនឹងគ្រូផ្សេងទៀតដែលបានជាប់ពាក់ព័ន្ធពួកគេក៏នឹងត្រូវបណ្ដេញចេញផងដែររួចនៅពេលដែលពួកគេកំពុងតែពិភាក្សាគ្នានោះក៏មានសន្តិសុខមួយក៏បាននិយាយប្រាប់ផងដែរថានៅពេលនេះសិស្សដែលមានឈ្មោះថាឆាន់ឈៀនម៉ូពិតជាបានមកកាន់សាកលវិទ្យាល័យរបស់ពួកយើងដែលបានធ្វើឲ្យគ្រូដទៃផ្សេងទៀតពួកគេបាននិយាយថាតើគេមកនៅពេលនេះចង់សើចចំអកមកកាន់ពួកយើងមែនទេរួចនាយកធំនៃសាកលវិទ្យាល័យហ្វឹងហ័រនិងគ្រូដទៃផ្សេងទៀតក៏បានចេញមកជួបឆាន់ឈៀនម៉ូដែលពួកគេបានសួរថាតើសិស្សដែលមានឈ្មោះថាឆាន់ឈៀនម៉ូអ្នកមកទីកន្លែងមួយនេះមានការអ្វីទៅរួចឆាន់ឈៀនម៉ូគាត់ក៏បាននិយាយថាខ្ញុំមកនៅពេលនេះគឺខ្ញុំចង់មកវាយតំបន់សម្ងាត់នៃសាកលវិទ្យាល័យហ្វឹងហ័រមួយនេះដែលបានធ្វើឲ្យគ្រូនិងសិស្សដទៃផ្សេងទៀតពួកគេក៏មានការភ្ញាក់ផ្អើលផងដែរដែលពួកគេបាននិយាយថាជាមួយនឹងតំបន់សម្ងាត់មួយនេះវាផ្នែកចាញ់វិញដែលឆាន់ឈៀនម៉ូគាត់ក៏បាននិយាយទៅវិញថាបើសិនជាខ្ញុំចាញ់គ្រាន់តែខ្ញុំធ្វើតាមលក្ខខណ្ឌអ្វីមួយដែលអ្នកទាំងអស់គ្នាបានដើរឲ្យខ្ញុំធ្វើបន្តមកពួកគេក៏បាននាំឆាន់ឈៀនម៉ូដើម្បីទៅកាន់ច្រកទ្វារសម្ងាត់នៅពេលនេះទៅដែលនៅក្នុងការវាយតំបន់សម្ងាត់មួយនេះវាក៏បានបែងចែកទៅជា4តំបន់ផងដែរដែលតំបន់ទី1គេឲ្យឈ្មោះថាតំបន់ស្លាប់តំបន់ទី2វាគឺជាតំបន់រងភ្នំដែលតំបន់ទី3វាគឺជាតំបន់ស្រមោលហើយចំណែកតំបន់ទី4ដែលគឺជាតំបន់ដែលខ្លាំងជាងគេវាគឺជាទីជម្រៅងងឹតដែលបានធ្វើឲ្យគ្រូដទៃផ្សេងទៀតនៃសាកលវិទ្យាល័យហ្វឹងហ័រក៏បាននិយាយអំពីតំបន់មួយនេះផងដែរទោះជាយ៉ាងណាក៏ដោយឆាន់ឈៀនម៉ូគាត់ក៏បានជ្រើសរើសតំបន់ដែលពិបាកមួយនេះដែលនៅពេលនោះគាត់ក៏បាននិយាយថាមិនឯនោះទេគ្រាន់តែទុកពេលវេលាឲ្យខ្ញុំបន្តមកឆាន់ឈៀនម៉ូគាត់ក៏បានធ្វើដំណើរចូលទៅកាន់តំបន់សម្ងាត់ទី4មួយនេះទៅបន្តពីឆាន់ឈៀនម៉ូគាត់ក៏បានចូលទៅកាន់តំបន់សម្ងាត់មួយនេះដែលនៅពេលនេះពិតជាមានបិសាចដទៃផ្សេងទៀតបានរងចាំគាត់រួចទៅហើយប៉ុន្តែទោះជាយាយវេលាត្រឹមតែ12នាទីបន្តមកឆាន់ឈៀនម៉ូក៏បានទៅកាន់ដំណាក់កាលទី2ដែលគាត់សំដៅទៅកាន់ទីកន្លែងមួយនេះក៏បានជួបនៅបិសាចមួយដែលវាកំពុងតែដេកហើយនៅពេលនេះវាក៏ចាប់ផ្ដើមបើកភ្នែកចេញមកដែលនៅពេលនេះឆាន់ឈៀនម៉ូគាត់ក៏បានឃើញរួចទៅហើយដែលគាត់បាននិយាយថាវាមិនឯនោះទេយើងនឹងកម្ចាប់ឯងហើយគាត់នៅពេលនេះក៏បានបញ្ចេញនៅវេទមន្តភ្លើងរបស់គាត់ដើម្បីវាប្រហារទៅកាន់បិសាចបង្កងមួយនេះដែលបានធ្វើឲ្យវាអស់ឈាមប្រហែលជា 30% ហើយបិសាចបង្កងមួយនេះបន្ទាប់ពីត្រូវការវាប្រហាររបស់ឈៀនម៉ូហើយវាក៏បានស្ទុះមកវាប្រហារទៅកាន់ឆាន់ឈៀនម៉ូវិញប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅពេលនេះវាក៏បានស៊ីរន្ទះជើងរបស់ឆាន់ឈៀនម៉ូដែលបានធ្វើឲ្យវាក៏បានប៉ាំងទៅវិញបន្តមកនៅពេលនេះឈៀនម៉ូក៏បានហក់ទៅវាប្រហារនៅលើក្បាលរបស់វាវិញតាមម្ដងទៅដែលគាត់ក៏បានប្រើនៅស្រោមដៃប្រាណរបស់គាត់ដើម្បីចាក់ទម្លុះនៅរាងកាយរបស់វាបន្តមកនៅពេលនេះក៏បានធ្វើឲ្យបិសាចក្តាមមួយនេះវាក៏បានទៅបើកលុយតែម្ដងទៅរួចឈៀនម៉ូក៏បានប្រើនៅកំភ្លើងខ្សែដើម្បីចាក់ចេញអំពីទីកន្លែងមួយនេះបន្ទាប់ពីការប្រយុទ្ធចប់ហើយគាត់ក៏បានធ្វើដំណើរទៅកាន់ការប្រយុទ្ធមួយទៀតតែម្ដងទៅហើយនៅពេលនេះនាយកធំនៃសាកលវិទ្យាល័យហ្វឹងហ័ររួមទាំងគ្រូរបស់ពួកគេផងដែរក៏បាននិយាយថានេះវាមានតែរយៈពេលត្រឹមតែ30នាទីជាងនោះទេប៉ុន្តែឆាន់ឈៀនម៉ូគេពិតជាបានបញ្ចប់ដំណាក់កាលទី2ហើយនៅសល់តែដំណាក់កាលចុងក្រោយនោះទេរួចក៏បានកាន់មកខាងឈៀនម៉ូនៅពេលនេះវិញដែលគាត់ក៏បានចូលមកកាន់ដំណាក់កាលទី3ផងដែរដែលដំណាក់កាលទី3មួយនេះត្រូវតម្រូវឲ្យគាត់ដុតភ្លើងនៅជុំវិញទីកន្លែងមួយនេះបន្តមកនៅពេលនេះឈៀនម៉ូក៏បានបញ្ចេញនៅដំបងភ្លើងរបស់គាត់ក៏បានធ្វើការអុជនៃចង្កៀងនៅជុំវិញទីកន្លែងមួយនេះទៅបន្តពីឈៀនម៉ូបានអុជភ្លើងនៅជុំវិញទីកន្លែងមួយនេះហើយក៏មានលេចចេញនៅសត្វពស់ជាច្រើនដែលចង់មកវាប្រហារទៅកាន់គាត់ផងដែរដែលសត្វពស់ទាំងអស់នេះជាមួយនឹងកម្រិតរបស់វាគឺមានល្វែល18ប៉ុន្តែនៅពេលដែលសត្វពស់ទាំងអស់នេះបានបើកការវាប្រហារទៅកាន់ឆាន់ឈៀនម៉ូគាត់ក៏បានកិច្ចជើងអំពីការវាប្រហារទាំងអស់នេះរួចគាត់ក៏បានប្រើនៅវេទមន្តមួយដែលបានទម្លាក់នៅដុំថ្មដ៏ធំមួយទៅលើសត្វពស់ទាំងអស់នេះហើយវាក៏បានផ្ទុះទៅលើសត្វពស់ទាំងអស់នេះទៅបន្ទាប់ពីសត្វពស់ទាំងអស់នេះត្រូវការបានផ្ទុះរបស់ឆាន់ឈៀនម៉ូហើយនៅពេលនោះវាក៏បានលេចចេញនៅមេពស់ក្បាល3មួយដែលបានលេចចេញមកដែលវាបានរួមបញ្ចូលគ្នាជាមួយនឹងសត្វពស់ទាំងអស់នេះហើយវាក៏បាននិយាយទៅកាន់ឆាន់ឈៀនម៉ូថាតើអ្នកណាគេទៅដែលបានកោះហៅខ្ញុំប៉ុន្តែនៅពេលនោះវាក៏បានបើកការវាប្រហារទៅកាន់ឆាន់ឈៀនម៉ូបាត់ទៅហើយឈៀនម៉ូនៅពេលនេះគាត់មិនចាំមកអស់យូរគាត់ក៏បានស្ទុះទៅវាប្រហាររបស់វាវិញដែលបានប្រើល្បឿនរបស់គាត់ដល់លឿនក្នុងចម្ងាយរយៈពេល10ម៉ែត្រជាមួយនឹងល្បឿនដ៏លឿនរបស់គាត់ក៏បានធ្វើការកាត់ក្បាលរបស់វាចំនួន1ទៅហើយគាត់ក៏បានសំដៅទៅកាត់ក្បាលរបស់វាម្ខាងទៀតបន្ទាប់ពីសំដៅទៅកាត់ក្បាលបិសាចពស់នេះម្ខាងទៀតដែលឈានមកនៅពេលនេះក៏អាចកាត់ក្បាលមួយនេះបានផងដែរដែលសត្វពស់ក្បាល3នៅពេលនេះនៅសល់តែក្បាលមួយបន្ទាប់មកឈានមកក៏បានធ្វើការបង្ហើយវាតែម្ដងទៅហើយនៅពេលនេះបន្ទាប់ពីគាត់បានសម្លាប់ទៅកាន់មេបិសាចពស់ក្បាល3មួយនេះហើយដែលឈានមកនៅពេលនេះក៏បានឈានទៅកាន់ល្វែល18ផងដែរជាមួយនឹងស្
តាតបច្ចុប្បន្នរបស់គាត់នៅពេលនេះរួចបន្តមកនៅពេលនេះគាត់ក៏បានទទួលនៅរង្វាន់បន្ថែមទៀតអំពីការសម្លាប់នៅតំបន់សម្ងាត់មួយនេះដែលគាត់ត្រូវចំណាយរយៈពេល1ម៉ោង56នាទីដែលបានធ្វើឲ្យសិស្សនៃសាកលវិទ្យាល័យហ្វឹងហួររួមទាំងលោកគ្រូរបស់ពួកគេនៅពេលនេះពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងដែលឆាន់ឈៀនម៉ូពិតជាបញ្ចប់វេទឲ្យលឿនបែបនេះបានរួចឆាន់ឈៀនម៉ូនៅពេលនេះបន្ទាប់ពីគាត់បានចេញមកដែលគាត់បាននិយាយថាជាមួយនឹងការភ្នាល់របស់ពួកយើងបន្ទាប់មកលោកនាយកនៃសាកលវិទ្យាល័យហ្វឹងហួរគាត់ក៏បាននិយាយថាអ្នកមិនចាំបាច់ភ័យនោះទេជាមួយនឹងវត្ថុទាំង5នេះពួកយើងប្រហែលជាចំណាយរយៈពេល1សប្តាហ៍ក្នុងការរកវាប៉ុន្តែអ្នកមិនចាំបាច់ភ័យនោះឡើយបន្តមកឆាន់ឈៀនម៉ូគាត់ក៏បាននិយាយទៀតថាតើនៅពេលនេះលោកនាយកចង់ភ្នាល់បន្តទៀតទេបន្តមកនៅពេលនោះលោកនាយកក៏បាននិយាយថាមិនឯនោះទេខ្ញុំនឹងភ្នាល់តែនៅពេលនេះខ្ញុំសូមបន្ថែមលក្ខខណ្ឌបន្ថែមទៀតនៅក្នុងការភ្នាល់មួយនេះដែលជាមួយនឹងសាកលវិទ្យាល័យហ្វឹងហួររបស់ពួកយើងនឹងរួមបញ្ចូលគ្នាជាមួយនឹងសាកលវិទ្យាល័យជាងឆាន់តើអ្នកគិតយ៉ាងណាដែរហើយឆាន់ឈៀនម៉ូក៏បានឆ្លើយតបថាចំពោះរឿងមួយនេះខ្ញុំមិនអាចសម្រេចចិត្តបាននោះទេមានតែលោកចៅអធិការលូរួចនៅពេលនេះក៏មានព័ត៌មានជាច្រើនដែលបាននិយាយផងដែរថាសាកលវិទ្យាល័យហ្វឹងហួរក៏បានរួមបញ្ចូលគ្នាជាមួយនឹងសាកលវិទ្យាល័យជាងឆាន់ហើយនៅពេលនេះក៏មានមនុស្សម្នាក់ដែលបាននិយាយមកប្រាប់ទៅកាន់បរិសម្នាក់នេះផងដែរដែលនៅពេលនេះសិស្សដែលមានឈ្មោះថាឆាន់ឈៀនម៉ូម្នាក់នោះបច្ចុប្បន្នមកកាន់វិទ្យាល័យរបស់ពួកយើងដែលបានធ្វើឲ្យនាយកនៃវិទ្យាល័យធានហឺបាននិយាយថាបានចឹងម្នាក់នោះទេខ្ញុំនឹងរៀបចំសម្រាប់គេបន្តមកនៅពេលនេះក៏មានគ្រូម្នាក់ដែលបានចេញមកស្វាគមន៍ទៅកាន់ឆាន់ឈៀនម៉ូដែលគ្រូម្នាក់នេះបាននិយាយថាតើអ្នកចង់មកបង្កបញ្ហាជាមួយនឹងវិទ្យាល័យរបស់ពួកយើងមែនទេដែលឈៀនម៉ូនៅពេលនេះគាត់ក៏បាននិយាយថាវិទ្យាល័យធានហឺបច្ចុប្បន្នរៀបចំសម្រាប់ខ្ញុំក្នុងការឲ្យគ្រូក្បាច់គុណម្នាក់នេះដើម្បីមកទប់ទល់បន្តមកនៅពេលនេះគ្រូក្បាច់គុណម្នាក់នេះក៏បានបញ្ចេញការវាយប្រហារទៅកាន់ឈៀនម៉ូដែលគេបានហក់ទាត់ទៅកាន់ឈៀនម៉ូតែម្ដងទៅប៉ុន្តែក៏ត្រូវបានឈៀនម៉ូជាអ្នករារាំងដែលគាត់ក៏បានទាត់ទៅកាន់គេវិញទៅដែលបានធ្វើឲ្យគេនៅពេលនេះក៏បានដេកស្អាតហើយនៅពេលនោះក៏មានគ្រូម្នាក់ទៀតដែលបានដើរចេញមកដែលគេនៅពេលនេះក៏បាននិយាយថាអ្នកកុំគិតថាខ្លួនឯងជាអ្នកខ្លាំងដែលបង្កបញ្ហានៅជុំវិញទីកន្លែងប៉ុន្តែនៅពេលនោះគេក៏បានត្រូវអរ៉ារបស់ឈៀនម៉ូបាត់ទៅហើយដែលបានធ្វើឲ្យគេនៅពេលនេះបច្ចុប្បន្នរងនៅសម្ពាធបន្តមកឈៀនម៉ូក៏បានដកចេញនៅ1000គ្រាប់ក៏បានធ្វើឲ្យគេនៅពេលនេះក៏បានដេកស្អាតតែម្ដងទៅបន្ទាប់ពីត្រូវការវាយប្រហារជាច្រើនគ្រាប់នៅពេលនេះរួចឈៀនម៉ូក៏បាននិយាយទៅតាមពួកគេទៅតាមកាមេរ៉ាដែលពួកគេបានឃ្លាំមើលទៅកាន់ឈៀនម៉ូដែលបាននិយាយថាបើសិនជាអ្នកទាំងអស់គ្នាមិនចង់ឲ្យខ្ញុំវាយនៅតំបន់សម្ងាត់នៃសាលារៀនរបស់អ្នកទាំងអស់គ្នានោះទេនៅពេលនេះគួរតែចេញមកជួបខ្ញុំនិយាយជាមួយនឹងខ្ញុំដោយផ្ទាល់មកបន្តមកពួកគេនៅពេលនេះក៏បានចេញមកជួបទៅកាន់ឈៀនម៉ូរួមទាំងលោកគ្រូដទៃផ្សេងទៀតផងដែរហើយនឹងលោកនាយកបន្ទាប់ពីពួកគេចេញមកហើយឈៀនម៉ូគាត់ក៏បាននិយាយថាតើអ្នកណាគេទៅដែលចង់ដោះស្រាយជាមួយនឹងខ្ញុំទៀតបន្ទាប់មកនៅពេលនោះក៏មានលោកគ្រូ2-3នាក់ទៀតក៏បានចេញមកដោះស្រាយជាមួយនឹងឈៀនម៉ូដែលកម្លាំងរបស់ពួកគេចាប់ពីកម្រិត32ឡើងទៅដល់កម្រិត38បន្ទាប់មកពួកគេក៏បានបញ្ចេញការវាយប្រហារហើយឈៀនម៉ូនៅពេលនេះបន្ទាប់ពីបានជួបនៅជើងខ្លាំងហើយគាត់ក៏បានបញ្ចេញការវាយប្រហារដ៏ខ្លាំងៗរបស់គាត់ចេញមកផងដែររួចនៅពេលនេះមួយសន្ទុះក្រោយមកពួកគេនៅពេលនេះក៏បានដេកទាំងអស់គ្នាបាត់ទៅហើយដែលនៅពេលនេះនៅសល់តែលោកនាយកនិងគ្រូប៉ុន្មានអ្នកប៉ុណ្ណោះដែលបានធ្វើឲ្យលោកនាយកនៅពេលនេះបាននិយាយថាបើសិនជាខ្ញុំដោះស្រាយជាមួយនឹងគេនៅពេលនេះប្រកាសជាមានបញ្ហាច្បាស់ណាស់សាលារបស់ខ្ញុំនៅពេលនេះនឹងខុសច្បាប់ហើយបន្តមកនៅពេលនោះលោកនាយកនៅពេលនេះក៏បាននិយាយតាមសម្រួលទៅកាន់ឆាន់ឈៀនម៉ូផងដែរដែលបាននិយាយថាមិនឯនោះទេខ្ញុំនឹងធ្វើតាមច្បាប់ដែលសាលានីមួយៗពួកគេមានតំបន់សម្ងាត់បើសិនជាអ្នកណាគេដែលខ្លាំងណាស់គ្រប់គ្រងតំបន់សម្ងាត់របស់ពួកគេបានវាហាក់បីដូចជាសាលានោះខ្លាចដូចជារបស់ពួកគេរួចទៅហើយបន្តមកនៅពេលនេះព័ត៌មានក៏បានចាក់ផ្សាយផងដែរដែលឆាន់ឈៀនម៉ូបានទៅវាយតំបន់សម្ងាត់នៅសាលាវិទ្យាល័យចំនួន20សាលាដែលវិទ្យាល័យចំនួនទាំង20នេះបច្ចុប្បន្នរួមបញ្ចូលគ្នាជាមួយនឹងសាកលវិទ្យាល័យជាងឆាន់ដែលសាកលវិទ្យាល័យជាងឆាន់នៅពេលនេះបច្ចុប្បន្នខ្លាចទៅជាសាកលវិទ្យាល័យដែលមានចំណាត់ថ្នាក់កម្ពុជាទាំង10ដែលបច្ចុប្បន្នជាប់នៅលេខ3រួចបន្តមកសាច់រឿងរបស់យើងក៏បានកាន់មកខាងនៅពេលនេះវិញដែលឈានមកគាត់ក៏បានមកកាន់ឆ្នេរសមុទ្រមួយដើម្បីធ្វើការវាយប្រហារទៅកាន់សត្វបិសាចហើយនៅពេលបច្ចុប្បន្ននេះឈានមកគាត់ក៏បានឈានទៅកាន់ level 20ផងដែរជាមួយនឹង skill នីមួយៗរបស់គាត់ក៏បានឈានទៅកាន់ level 3ផងដែរបន្តមកនៅពេលនេះឈានមកគាត់ក៏បាននិយាយថាដោយសារតែខ្ញុំបានឈានទៅកាន់ level 20រួចហើយនៅពេលនេះខ្ញុំពិតជាត្រូវការអាវុធថ្មីមើលទៅខ្ញុំគួរតែរកជាងដើម្បីបង្កើតអាវុធហើយបន្តមកគាត់ក៏បានមកកាន់ហាងមួយគាត់ក៏បានសួរទៅកាន់អ្នកលក់ផងដែរថាតើថ្លៃបង្កើតអាវុធត្រូវចំណាយប៉ុន្មានទៅដែលអ្នកលក់នៅពេលនោះក៏បានឆ្លើយតបថា
ថ្លៃជួលចំនួន100កាក់មាសហើយចំពោះថ្លៃម៉ៅការចំនួន50កាក់មាសដែលជាបង្ការអាវុធមួយនេះក៏បាននិយាយទៀតថាបើសិនជាអ្នកមិនមានប្រាក់នោះទេអ្នកគ្រាន់តែចាស់ចេញទៅខ្ញុំមើលទៅអ្នកហាក់បីដូចជាក្មេងជាងអ្នកគ្រាន់តែទៅសម្រាប់បិសាចបន្ថែមទៀតប៉ុន្តែនៅពេលនោះឈានមកគាត់ក៏បានដកចេញនៅប្លង់មួយដែលបានធ្វើឲ្យបរិសម្នាក់នេះក៏មានការចាប់អារម្មណ៍ជាខ្លាំងហើយគាត់ក៏បាននិយាយថាចាប់តាំងពីលោកមិនចង់បង្ការអាវុធនៅពេលនេះហើយខ្ញុំនឹងចាស់ចេញដែលបានធ្វើឲ្យបរិសម្នាក់នោះក៏បាននិយាយបញ្ឈប់ទៅកាន់ឈានមកដែលគាត់បាននិយាយថាតើខ្ញុំអាចសុំមើលប្លង់មួយនេះបានទេបន្ទាប់មកឈានមកក៏បានឲ្យគាត់ទៅដែលគាត់បាននិយាយថាជាមួយនឹងប្លង់មួយនេះខ្ញុំពិតជាមិនដែលឃើញនោះទេប៉ុន្តែជាមួយនឹងប្លង់រចនាលក្ខណៈរបស់វាពិតជាបានត្រូវតាមស្តង់ដារប៉ុន្តែហាក់បីដូចជាវាពិតជាមានភាពស្មុគស្មាញជាខ្លាំងហើយគាត់ក៏បានសួរទៅកាន់ឈានមកថាតើអ្នកទទួលបានប្លង់នៃការបង្កើតអាវុធមួយនេះតាមណាទៅដែលឈានមកនៅពេលនេះគាត់ក៏បានកើតក្នុងចិត្តថាជាមួយនឹងប្លង់មួយនេះខ្ញុំពិតជាបានចងចាំការពីជីវិតមករបស់ខ្ញុំវាពិតជាបានធ្វើឡើងដោយគ្រូនៃការបង្កើតឧបករណ៍ជំនាញកម្ពុជារបស់ពួកគេជាច្រើនអ្នកក្នុងការបង្កើតនៅប្លង់មួយនេះរួចបន្តមកបរិសម្នាក់នេះគាត់ក៏បានសុំឈានមកដើម្បីចូលរួមជាមួយនឹងការសិក្សាជាមួយនឹងការបង្កើតអាវុធមួយនេះផងដែរហើយបន្តទៀតមកនៅពេលនេះឈានមកគាត់ក៏បានធ្វើការទិញនៅអាវុធថ្មីអំពីហាងបរិសម្នាក់នេះផងដែរបន្តពីឈានមកគាត់បានធ្វើការទិញនៅអាវុធទាំងអស់នេះហើយគាត់ក៏ចាប់ផ្ដើមពាក់វាដែលនៅពេលនេះវាពិតជាបានបូកស្ទែតជាមួយនឹងស្គីរបស់គាត់នីមួយជាច្រើនដងផងដែរដែលបានធ្វើឲ្យឈានមកគាត់ក៏បាននិយាយថាបើទោះបីជាខ្ញុំពិតជាបានជួបនៅគូសត្រូវខ្លាំងជាច្រើនក៏ដោយក៏ខ្ញុំនៅតែអាចតបតជាមួយនឹងពួកគេជាច្រើនស្និទ្ធបានផងដែររួចបន្តមកឈានមកក៏បានសួរទៅកាន់បរិយាចំណាំម្នាក់នេះដែលគាត់បានសួរថាបើសិនជាលោកចង់ចូលរួមតើស្និទ្ធនៃការនាំដៃនិងការផលិតអាវុធរបស់លោកនៅពេលនេះបានឈានដល់កម្រិតណាហើយលោកនៅពេលនេះគួរតែបញ្ចេញវាសម្រាប់ខ្ញុំបន្តិចមករួចសាច់រឿងក៏បានកាន់មកខាងបរិយាម្នាក់ដែលគេមានឈ្មោះថាហងធានដែលគេក៏បានមកកាន់ហាងមួយនេះផងដែររួចនៅពេលនោះគេក៏បានលើសម្លេងរបស់ឈានមកដែលបានស្ដីទៅឲ្យបរិយាចំណាស់ម្នាក់នេះដែលគាត់បាននិយាយថាជាមួយនឹងសមត្ថភាពរបស់លោកនៅពេលនេះពិតជាត្រឹមត្រូវហើយក៏ប៉ុន្តែលោកនៅពេលនេះហាក់បីដូចជាមិនបានដឹងអំពីបច្ចេកទេសមួយចំនួនរួចនៅពេលនោះហងធានក៏បាននិយាយទៅកាន់បរិយាចំណាស់ដែលមានឈ្មោះថាចាងឡៅដែលបានសួរថាតើអាវុធរបស់ខ្ញុំនៅពេលនេះយ៉ាងណាហើយដែលបានធ្វើឲ្យឈានមកគាត់ក៏បានកើតក្នុងចិត្តថាមិននឹកស្មានថាពិតជាបានជួបមិត្តរួមក្រុមការពីជីវិតមុនរបស់ខ្ញុំដែលគេគឺជាប្រឡងដៅព្រះដែលសមត្ថភាពរបស់គេការពីជាតិមុនពិតជាមានសមត្ថភាពដើរជាខ្លាំងហើយគេក៏បានឈានទៅកាន់ level 98ផងដែរឈានមកបន្តពីបានកើតរួចហើយក៏បាននិយាយទៅកាន់បរិយាចំណាស់ចាងឡៅថាបានចឹងលោកនៅពេលនេះគួរតែសាកល្បងផលិតអាវុធឲ្យគេនៅពេលនេះទៅជាមួយនឹងជំនាញថ្មីដែលខ្ញុំបានបង្រៀនទៅកាន់លោកបន្តមកបរិយាចំណាស់ចាងឡៅក៏បានធ្វើការបង្កើតអាវុធទៅឲ្យហងធានបន្ទាប់ពីហងធានទទួលបានអាវុធនៅពេលនេះហើយគាត់ក៏បានធ្វើការសាកល្បងវាបន្តិចបន្ទាប់ពីគាត់សាកល្បងហើយគាត់ក៏បាននិយាយថាជាមួយនឹងការវាប្រហាររបស់អាវុធមួយនេះវាពិតជាលឿនជាងមុនហើយជាមួយនឹងការបញ្ចេញស្គីរបស់ខ្ញុំវាក៏លឿនផងដែររួចហងធាននៅពេលនេះក៏បានគិតថាតើបរិសម្នាក់នេះជួយខ្ញុំតើគេមានគោលបំណងអ្វីទៅមើលទៅនៅពេលនេះគេក៏ចង់បានផលប្រយោជន៍អំពីរាងកាយរបស់ខ្ញុំផងដែររួចបន្តទៀតមកសាច់រឿងរបស់យើងក៏បានកាន់មកខាងម៉ោង2យប់នៅពេលនេះវិញដែលឈានមកនៅបរិយាចំណាស់ចាងឡៅក៏បានធ្វើការបង្កើតអាវុធមួយដែលវាមើលទៅហាក់បីដូចជាឆាតពណ៌មាសដែលជាមួយនឹងអាវុធមួយនេះហាក់បីដូចជាមិនបានដឹងអំពីកម្រិតវាច្បាស់លាស់ឡើយប៉ុន្តែហាក់បីដូចជាអាវុធមួយនេះវាពិតជាមានឥទ្ធិពលជាខ្លាំងដែលឈានមកក៏បាននិយាយផងដែរថាជាមួយនឹងអាវុធមួយនេះនឹងការរចនារបស់វាពិតជាមានភាពចម្លែកជាខ្លាំងរួចគាត់ក៏សាកប្រើប្រាស់វាហើយក៏បានកែប្រែទម្រង់វាទៅជាទម្រង់ snap នៅពេលដែលគាត់បានកែប្រែទៅជាកំភ្លើង snap រួចហើយគាត់ក៏បានមើលផងដែរដែលគាត់បាននិយាយថាការកែប្រែទម្រង់មួយនេះវាហាក់បីដូចជាគ្មានខុសចន្លោះអ្វីនោះទេបន្ទាប់មកគាត់ក៏បានសាកកែប្រែវាទៅជាទម្រង់លំពេងម្ដងបន្ទាប់ពីកែប្រែទៅជាទម្រង់លំពេងហើយគាត់ក៏បានសាកបញ្ចេញស្នេហ៍លំពេងផងដែរដែលគាត់បាននិយាយថាវាក៏មិនមានអ្វីឆ្កងផងដែរអញ្ចឹងហើយខ្ញុំនឹងដាក់ឈ្មោះអាវុធមួយនេះថាវាគឺជាឆាត់1000ទម្រង់រួចបន្តមកសាច់រឿងរបស់យើងក៏បានកាន់មកខាងកន្លែងមួយនៅពេលនេះវិញដែលវាខាក់បីដូចជាមានច្រកទ្វារ teleport មួយដែលច្រកទ្វារមួយនេះវាតម្រូវឲ្យមនុស្សចាប់ពី level 26ឡើងទៅអាចចូលបានទោះជាយ៉ាងណាក៏ដោយនៅពេលនេះឈានមកក៏បានធ្វើការមកកាន់ទីកន្លែងមួយនេះផងដែរដែលគាត់បាននិយាយថាដោយសារតែនៅពេលនេះខ្ញុំពិតជាបានឈានទៅកាន់ level 20រួចទៅហើយជាមួយនឹង skill បច្ចុប្បន្ននៅពេលនេះខ្ញុំនៅសល់2ទៀតដែលត្រូវជ្រើសរើសដែល skill ដែលខ្ញុំត្រូវជ្រើសរើសចំនួន2នៅពេលនេះវាសុទ្ធតែជា skill ប្រភេទមន្តអាគមមកទៅនៅពេលនេះវាពិតជាមានអត្ថប្រយោជន៍ជាច្រើនក្នុងការវាប្រហារទៅកាន់សត្រូវដោយប្រើមន្តអាគមរួចមនុស្សគ្រប់គ្នាដែលបានមកកាន់ទីកន្លែងមួយនេះពួកគេក៏បានឃើញទៅកាន់ឈានមកផងដែរដែលពួកគេបាននិយាយថាមនុស្សម្នាក់នេះមានតែកម្រិតទី20នោះទេហើយអ្វីបានជាគាត់ចង់មកទីកន្លែងមួយនេះប៉ុន្តែនៅពេលនោះហងធានក៏បានដើរមកហើយក៏បាននិយាយទៅកាន់ឈានមកថាតោះអ្នកជំនាញអ្នកគួរតែទៅកាន់ទីកន្លែងមួយនោះតែម្ដងទៅបន្ទាប់ពីមនុស្សគ្រប់គ្នាបានលើហងធានបាននិយាយហើយពួកគេបាននិយាយថាតើបរិសម្នាក់នោះគេមានអ្វីអស្ចារ្យទៅ
ហេតុអ្វីបានជាហងធានបច្ចុប្បន្នហៅគេថាជាអ្នកជំនាញហើយសាច់រឿងរបស់យើងភាគនេះគឺមានតែប៉ុណ្ណឹង